Hello ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមកទៀតហើយគឺសម្លម្ជូរផលិតបងម្អមស្រែតោះមកមើលពីវិធីធ្វើទាំងអស់គ្នាបងប្អូនថ្ងៃហ្នឹងគឺស្លកូនត្រីកញ្ចុះល្អណាស់ត្រីស្ទឹងយើងហ្នឹងនេះជាដំបូងក៏យើងដាំទឹកដាំអីហើយទឹកពុះទឹកអីហើយយើងក៏ជ្រុំប្រហុកជ្រុំអីទៅហើយបន្ទាប់មកគឺទឹកពុះគឺយើងបង់ត្រីបង់អីចឹងណាបងប្អូនយើងបង់ត្រីបង់អីហើយយើងក៏ចាប់ផ្ដើមជ្រុំម្ជូរ7ហើយនេះយើងក៏មកមើលសម្លយើងម្ដងទៀតគឺវាមានពពុះច្រើនមែនតែនស្លហ្នឹងពពុះច្រើនណាស់យើងក៏ដួសពពុះចាញ់បងប្អូនព្រោះអីស្លនឹងយើងបង់ប្រហុកក៏ដួសពុះហើយអីហើយយើងក៏ចាប់ផ្ដើមបង់ផលិតយើងចូលទៅផលិតនឹងបង់អត់យូរទេបងប្អូនបង់តែមួយផ្លេតតែមួយពុះយើងលើកមកអីយើងទុកយូរវាលួយពេកក៏អត់ឆ្ងាញ់ទេផលិតហ្នឹងហើយបន្ទាប់មកយើងក៏ដួសពពុះចេញតិចទៀតណាបងប្អូនព្រោះអីពពុះវាច្រើនណាក៏នេះចាប់ផ្ដើមបង់ម្ជូរ7ទុំដែលយើងជ្រុំហើយក៏យើងដាក់ក្របទៅមកពុះហើយយើងក៏បើកមកបើកពីពុះហើយអីហើយយើងក៏បង់ម្អមបង់អីក៏រួចជាការស្រេចបងប្អូនងាយស្លម្ជូរផលិតមួយផ្លែតហើយបងប្អូនដល់ផ្លែតឆ្អិនហើយប្រហែលជា10នាទីអីណាយើងបង់ម្អមបង់អីហើយក៏បិទភ្លើងហើយជាការស្រេចមើលបងប្អូនតំណងអត់ស្លម្ជូរស្រែក្តៅមេឃភ្លៀងជាក់ទៀតហត់ស្លម្ជូរក្តៅហើយអស់បាយអត់ដឹងអស់បាយវាឆ្នាំងទេបងប្អូនឆ្ងាញ់ហ្មងជម្រាបលាបាយបងប្អូន